chưa giờ tha bong bồn mà chủng luôn còn chỉ ngol chỉ mình khan tê tha nhom dục chơi nó đốt đầm bay dục thừa vây chân tơ ná này tao kia bà ta nhom chưa chạy tha video mini và chỉ miên đầm lay và chỉ miên sạ sầm khăn sầm rạp này tao kia bà đại mình thọ ban score mình thọ ban đăng chỉ bị sai khmeng bà đại quạt cày năm pi pon anh phía trên còn cầm rõ đằng ban score ở đam chơi màu phết ní nè này tao kia bà lực lên tại quạt xua pa mà đồ co rồi môi cỏ quạt nó cao ở trong năm pi pon rồi môi cỏ môn năm pi pon này chân tơ cứ quạt ban score đam chơi màu phết ní nè bà để sao tại vì bên niệm khang mình tên xong bài tập phải bón có bên niệm pra đây này tao kia bà đâm chơi vào phết nhiều trong đằng tha đâm chơi vào phết nắngมีđầmไล่ปนานุตามด้านตุสนาวิดีโอนี้ตอกนี้นั่งไอ้สุดแสดงบนบดองเตี้ยนี่คือเจสกรรมมาเพียบได้ยังได้จนตกน้องเปรย์ดำใบเตอร์สวายโรคดำเชิงมาย่างได้ในตอกนี้บานดังบานลือคลาคลายในดำวิดีโอจังเตอร์นะในตอกนี้บ่าจังจะพูดกันไล่ในดำเชิงนึงดอกนั่งคือในดำบอลตึกเปรย์เตในตอกนี้บ่าแต่ยังก่อนมันจะบ้าน100%ได้บัดสันอย่าบองโปนในดำบอลตึกซาบมีคืนดำเชิงว่าเพชรนั่งดอกไอ้บองโปนอาจุยของมันในน้องวิดีโอนี้พ้องบ่าให้ในตอกนี้ประกอบจะช่างอะไรท่านยมกัดดำเชิงดำใบเถื่อไว้จังยมส้มปลาของน้องวิดีโอนี้มาดองเตอร์บ่าคือยังบ้านเตอร์โรคดำเชิงดำใบโยกหมกเถื่อจีตึกบงดำใบวิจนมวิจเนกจังนะในตอกนี้บ่าจะพูดตึกบงบองโปนประกอบจะสกอร์อะไรบ่าพิจารณ์กดกำรอโดยถากำรอดดโยกตึกบงคลุ้นเองนะพิจารณ์กดติงหมกปีซ่าจังเตอร์บ่าก่อนใต้ตึกบงได้ยังติงหมกปีซ่านั่งกำรอวิอัดเสาละอ้อโดยได้ตึกบงได้ยังโรคบ้านเปลี่ยนทำไมยังนะบ่าจนการตึกบงแกอาจเพิ่มหมกปีเมย์ไอ้เสียงยังเตอร์วิอัดละอ้ออัดจังเตอร์วิจนมเตอร์อัดเสาเจียละมุดอัดไอ้จังเตอร์นะบ่าจังจะพูดวิดีโอนี้ฟังได้ย่อมจังทอดโดยถ่ายจังพอเอามุนจมมองในตอกนี้บ่าเดือดซาแต่เราเดินจมคือจะเราเดินได้ยังวิจนมวิจเนกเราจะยังวิจังเตอร์แข่งโลบองปอนคลากอดจังเพื่อตึกบงโดยย่อมได้ยังเตอร์ก่อนไอ้ตะกัดกระบงไอ้โดยย่อมได้จังนะก่อนปันใต้ในตอกนี้บ่าดังสาบยังเราบอลได้ละจังหัดบานทอดวิดีโอนี้โอยตอนเปเวลียเตก่อนปันใต้วิดีโอนี้อาแจกจูนบองปอนในกอดจังวิจนมเราเลือกร้อยแคบจมแคบเตียนไอ้บองปอนอาเพื่อวิธีโดยย่อมบ้านบ่าโดยบองปอนเหมือนจำบัดบ่าตัวติงตึกบงหมกปีซ่านอมแต่เอาลอยเตะให้ยังติงหมกปีซ่าจุนก้าววิอัดเซลล์วิปราเตอวิดีถาวิอัดเซลล์จีช่างโดยได้ตึกบงในยังเพื่อนคนไอ้จังนะบ่าในดอกนี้บ่าบรรทบปีเยอะมากดอกกับแรงตีตั้งยังให้ยังสบายมาสตูเมกเพลียงมอลหบมองบ่าหลังซ้อมติตีแต่มาดองบ่าจังอยู่กับบ้านเด้งหมอกสตูให้ก่อจับดำตัวกัดดำเชิญนั่งแต่มาดองบ่าให้จะพูดกัดดำเชิญนั่งนั่งcái hao thả đamแบบเพชรดำกับบ้าบางปนซกย่ำ hao thả đamกับบ้าซกบางปน hao แบบไม่บางปนอาจุยกับมันในน้องวิดีโอนี้บ้านให้จะพูดดำกับบ้านั่งยังเหมือนแม่นเช่แต่กับกรบแต่ดำเต้บ่าเหมือนแม่นดำนุ่งสดแต่เมียนตึกบงต่างอ้อเต้นะยังตัวกัดดำเชิญหน้าได้วีเลยท่าละวิดละโวดได้ท่าวีมีนวอตองเยี่ยมเจ้าอย่างนั้นนะบ่าหรือมวยก่อดำนั่งวีดอกสไลด์วีจ่าชนะวีจ่าจังเตอจ่าใครจ่าชนะวีมีดอกสไลด์เขียวติดๆเราเลือดำวีนั่งคือบ่เจ้าท่าดำนั่งคือวีจ่าให้ดอกจังดำได้จ่านั่งคือวีสมบูรณ์แต่ดอยตึกบงสมบูรณ์แต่ดอยจัวนักน้องนั่งไงจังอ่ะบ่านั่งนี่คือเจียสกัดมาเพียบเลยยังกับปงแต่กัดพองได้ให้จังพวกยังโดยถ่ายยังปีดำในดอกนี้บ่ายังกับรอติงปีซ่านะดอกนี้ตึกบงดอกแค่โดยถ่ายแค่กับบาตึกแค่จุ่มแค่บนแค่บนไอ้นั่งคือจับดำตัวกัดได้ในดอกนี้บ่านอมนี้ต่างวงจับดำโจตกน้องเปรย์จนการในคลากอดดกระบองนั่งในน้องเปรย์เดี๋ยวไปยกชูมาเตะในคลากอดดน้องเปรย์นั่งให้กอดจมร้อนเราเตะนั่งแต่มาดองน้องเปรย์นั่งแต่มาดองในคลายกชูมาเตะให้บานจมร้อนกับเมียนได้จังนั้นนะบ่าให้จะพูดตะกระบองได้ยังทั่วหมกปีดำเชื่อประเภทนี้ในดอกนี้บ่าคือช่างเป็นแดนบ่าคือถ่ายยังไปนมเต้าคือถ่ายอัดละมุดมองนะบ่าอัดละมุดมองนะมีในท่าเบียซอกยังมีท่าถ่ายลวดนะบ่าcái hao tạ luột á, bây giờ ngao nôm như tao vì luột là muốt sang anh dân từ bà, ta chỉ buồn này tao kia bây giờ bón đi nhưng chưa tha mà rồi miên để thà mà rồi miên cao sắp phải để còn tính từ cái bông một xa là mấy vịt nôm vịt nẹt luôn bà, năng này tao kia mình tao bị dân cắt đam cầm bơ dân bàn hơi bà dân gọi chắp đam ở ly dọc một đạn nào còn láng để dân trâu pu bia bà chỉ để vì chỉ tu nhưng tao nằm bây dân bọc cắt phơi nghi sôi nhưng tao bà chân cứ thà ở cả láng cua xóm đá này tao kia để xài dân ly chơi mà bị không phải đang trâu đây cho cái á cho cả ban sầm rá là bây nhắm khu si bài tong dướng mà pi crop nằm bây chủng nuôi đào sọc phía bên cai là bao dân tao ngay một nằm bây ca pi ca cân chủng ngư rô kia sen chân tơ á này tao kia bà chỉ bộ khu si bài tong nó cứ mình là tháp bài chói trăn khang mình tên bà chỉ buông buông na để quạt miên panh ha đôi chỉ lệ chủng mó của pe phủ viên rồi đồng baชื่อสละได้เจิงหรือก็ชื่อกบาลชื่อประจำไอ้บางปนยำคู
គូស៊ីបៃតងហ្នឹងគឺថាត្រូវមកតែម្ដងអញ្ចឹងណាដោយសារតែមានបងប្អូនខ្មែរយើងមិនតិចទេដែលគាត់ប្រើប្រាស់គូស៊ីបៃតងហ្នឹងគឺត្រូវស្ទើរតែគ្រប់គ្នាហ្មងអញ្ចឹងណាបាទហើយណាមួយគូស៊ីគឺមានប្រវត្តិនៃការលក់នៅក្នុងប្រទេសខ្មែរយើងហ្នឹងគឺ8ឆ្នាំហើយបងប្អូនអើយបាទដែលសុទ្ធសឹងតែជាផលិតផលបាទស្តង់ដារមកពីសហរដ្ឋអាមេរិកតែម្ដងអញ្ចឹងណាអញ្ចឹងបងប្អូនបាទបើសិនជាចង់បានអីបងប្អូនអាចចុចនៅក្នុងលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូបានខ្ញុំជឿជាក់ថាអ្នកនរគ្នាដែលបានប្រើប្រាស់ហើយដឹងតែមិនស្ដាយលុយទេអញ្ចឹងណាបាទហ្នឹងហើយអ្នកនរគ្នាឥឡូវត្រឡប់មកក្នុងសកម្មភាពវីដេអូរបស់យើងវិញបាទនេះគឺជាសកម្មភាពដែលយើងកំពុងតែកាត់ដើមកំបឹសរបស់យើងបាទជាកង់ដើម្បីពុះធ្វើដូចថាជ្រៀកដូចជាអស់អញ្ចឹងណាបាទទូចអញ្ចឹងទៅដើម្បីយើងបង្កាត់ដើម្បីយើងងាយឆេះដើម្បីយើងយកឈូងរបស់វាហ្នឹងយកទៅចម្រោះយកធ្វើជាទឹកក្បូងអញ្ចឹងទៅហើយចំពោះទឹកក្បូងផងដែរគេមិនមែនធ្វើចេញពីតែដើមឈើនឹងមកប្រភេទទេអ្នកនរគ្នាបាទវាមានដើមក្បូងផ្សេងគ្នាអញ្ចឹងណាជួនកាលទឹកក្បូងជួនកាលគេធ្វើមកពីចំបើងក៏គេធ្វើមកពីធាងដូងរបស់យើងហ្នឹងក៏គេធ្វើអញ្ចឹងណាដែលគេយកចំបើងស្រូវរបស់យើងហ្នឹងបាទយកទៅដុតទៅយកឈូងរបស់វាហ្នឹងឬក៏យកផេះរបស់វាហ្នឹងយកមកចម្រោះយកជាទឹកក្បូងចឹងទៅបាទអ្នកខ្លះយកធាងដូងដែលស្ងួតចឹងទៅយកទៅដុតចឹងទៅបាទដុតចឹងទៅដល់ពេលដែលបានផេះបានអីមកចឹងទៅគេយកទៅចម្រោះធ្វើជាទឹកក្បូងដូចគ្នាចឹងដូចដើមកបោះហ្នឹងដែរអ្នកនរគ្នាបាទដើមកបោះហ្នឹងបាទគឺគេដុតយកឈូងរបស់វាហ្នឹងបាទយកទៅចម្រោះឬក៏ផេះរបស់វាហ្នឹងយកចម្រោះយកធ្វើជាទឹកក្បូងដូចគ្នាដែរមិនមែនថាឲ្យតែទឹកក្បូងសុទ្ធតែធ្វើមកពីដើមកំបោះហ្នឹងតែមួយមុខហ្នឹងទេចឹងណាបាទអញ្ចឹងវាមានដើមផ្សេងដែលគេពេញនិយមទៅគេនិយមយកដើមអីយកទៅធ្វើឆ្ងាញ់គេចូលចិត្តដើមធ្វើដើមអីឆ្ងាញ់គេនិយមយកទៅធ្វើអញ្ចឹងណាតែសម្រាប់នៅស្រុកខ្ញុំនៅស្រុកភូមិខ្ញុំនេះគឺគេចូលចិត្តយកដើមកបោះហ្នឹងយកទៅធ្វើណាស់ដោយសារតែវាមានរសជាតិឆ្ងាញ់មិនចាញ់ដូចថាទឹកក្បូងដតីទេបាទទឹកក្បូងដែលយើងទិញមកពីផ្សារហូបទៅរៀងសោះហូបអត់ឆ្ងាញ់ទេអញ្ចឹងណាបាទហ្នឹងហើយបងប្អូនបន្ទាប់ពីយើងពុះជាអស់ជាកំណាត់ទូចហ្នឹងហើយយើងក៏បានយកដើមកបោះបាទដែលយើងជ្រៀកនឹងរួចរាល់ហ្នឹងដើម្បីយកទៅប្រកាត់ដុតដូចជាអស់អញ្ចឹងណាបាទដើម្បីយកឈូងឬក៏ផេះរបស់វាហ្នឹងដើម្បីយកទៅចម្រោះអញ្ចឹងទៅតែនៅក្នុងវីដេអូនេះខ្ញុំបានចម្រោះតាន់ពេលឲ្យបងប្អូនទស្សនាទេអ្នកនរគ្នាយើងបានត្រឹមតែប្រកាត់យកឈូងរបស់វាទៅផ្ទះតែប៉ុណ្្នឹងទេដោយសារតែពេលហ្នឹងគឺវាយប់អ្នកនរគ្នាបាទយើងអត់តាន់អញ្ចឹងទៅបាទអញ្ចឹងចំពោះវិធីនៃការបង្កាត់ក្បូងហ្នឹងគឺបែបហ្នឹងអ្នកនរគ្នាគឺយើងដាក់អស់ស្ងួតពីក្រោមឲ្យរៀងថាគួរសមមិនច្រើនអីពេកទេបាទមកល្មមអញ្ចឹងណាតែកុំដាក់អស់ណាដែលពុលមានជាតិពុលណាអ្នកនរគ្នាបាទដើមឈើនៅក្នុងព្រៃវាមានដើមឈើខ្លះពុលដើមឈើខ្លះអត់ពុលអញ្ចឹងទៅបាទបើសិនជាយើងដាក់ដើមឈើណាដែលពុលអញ្ចឹងទៅនៅពេលដែលវាមានដូចថាមានឈូងមិនអីវាធ្លាក់ចូលទៅក្នុងអាឈូងក្បូងរបស់យើងហ្នឹងណានៅពេលដែលយើងយកទៅចម្រោះទៅជួនកាលវាអាចពុលក៏ថាបានឬក៏រាករូសអីក៏ថាបានអញ្ចឹងទៅណាអញ្ចឹងបងប្អូនមើលឲ្យទៅខែគីឡូបងប្អូនចង់ធ្វើទឹកក្បូងដូចជាខ្ញុំដែរបាទអាចធ្វើវិធីដូចជាខ្ញុំមើលពីរបៀបដែលខ្ញុំធ្វើទៅគឺអត់ខុសទេអ្នកទាំងអស់គ្នាបាទគឺយើងដំបកគោល4ជ្រុងហ្នឹងដើម្បីបង្ខាំងក្បូងរបស់យើងនេះអស់ក្បូងរបស់យើងហ្នឹងកុំឲ្យវាធ្លាក់មកខាងពេកអញ្ចឹងណាបាទធ្វើម៉េចក៏ឲ្យវានៅចំកណ្ដាលឲ្យវាឆេះទៅឲ្យឈូងរបស់វាឬក៏ផេះរបស់វាហ្នឹងធ្លាក់ទៅអាសង្កសីដែលយើងដាក់ក្រាលនៅខាងក្រោមទៅអញ្ចឹងណាបាទហ្នឹងហើយបងប្អូនគ្នាចំពោះក្បូងហ្នឹងគឺវាអត់សូវពិបាកដុតអីហ្មងទេអ្នកនរគ្នាបាទដោយសារតែវាដូចថាវាមានជាតិអីអញ្ចឹងទេបាទវាដូចជាមានជាតិប្រេងអីហ្នឹងអញ្ចឹងទៅណាអ្នកនរគ្នាបាទខ្ញុំកាលមុនណាខ្ញុំអត់ដឹងកាលដែលខ្ញុំអត់ចេះធ្វើក្បូងដំបូងខ្ញុំថាចំអស់ក្បូងហ្នឹងវាស្រស់អញ្ចឹងវាឆេះដែរអីការពិតទៅអ្នកនរគ្នាបាទស្រួលឆេះណាស់អ្នកនរគ្នាបាទស្រួលឆេះមែនតើឲ្យតែយើងពុះឲ្យបានឃើញស្នូលរបស់វាខាងក្នុងហ្នឹងទៅនៅពេលដែលយើងដុតទៅវាដូចជាមានជាតិប្រេងនៅខាងក្នុងរបស់វាហ្នឹងគឺថាវាងុំដូចអស់ឡដូចឈូងអីចឹងណាឬងុំហ្មងឃើញទេបាទហើយខ្ញុំដាក់អស់ស្ងួតហ្នឹងតែមកតិចទេហើយចំពោះក្បូងហ្នឹងយើងដាក់ឡើងច្រើនហ្មងហើយស្រស់មានជាតិទឹកក្នុងហ្នឹងហ្មងក៏ប៉ុន្តែវាឆេះស្រួលខ្លាំងមែនតើបាទហើយនេះខ្ញុំខ្ជិលពុះខ្ជិលអីអ្នកនរគ្នាបាទអញ្ចឹងយើងក៏ដាក់ទាំងដុលចឹងហ្មងទៅបាទដោយសារតែវារៀងល្ងាចដែរឯនោះបាទហើយណាមួយក្បូងរបស់យើងក៏វាឆេះរៀងខ្លាំងដែរអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាទិដ្ឋភាពរួមបាទហើយពេលដែលយើងដុតហ្នឹងគឺថាពេលល្ងាចអ្នកនរគ្នាម៉ោងស្មាននេះប្រហែលខ្ទង់ម៉ោង7:06ដែរអ្នកនរគ្នាតែដោយសារតែ